Và số đâyទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបន្តបង្ហាញអំពីអឺ email បន្តទៀតហើយថ្ងៃមុនយើងរៀនប្រើGmail ថ្ងៃនេះខ្ញុំចង់បង្ហាញយើងបន្ថែមទៀតតកតងជាមួយនឹងកន្លែងនេះគេដាក់ពេលយើងចូលវាទៅវាដាក់ថា Google App បើយើងចុចលើនឹង click លើវាយើងនឹងឃើញ My Account យើងចង់ទៅកែ profile កែតនន័យតកតងនឹងខ្លួនយើងដែលយើងបានបំពេញថ្ងៃមុនយើងអាចចូលទៅកែនៅក្នុងនឹងបានហើយយើងមាន Google Search យើងអាចបើសិនយើងចុចលើវាទៅយើងអាចចូលទៅ Google ដើម្បី search រកព័ត៌មានផ្សេង search មិនទៅដែលយើងចុចចូលមកអញ្ចឹងនេះវាចេញកន្លែងឲ្យយើង search មើលតែយើង Cambodia girl អីចឹងទៅ Cambodian girl អញ្ចឹងទៅចាប់ផ្ដើមចេញមកអញ្ចឹងហើយវាសម្រាប់ឲ្យយើងបាន search មើលអញ្ចឹងហើយបើយើងមើលបន្តទៀតយើងឃើញមាន map យើងអាចឆែក map ឆែកផែនទីឆែកឃើញហើយសម្រាប់ Google នៅពេលដែលយើងបង្កើត account Google មួយហើយមានន័យថាយើងក៏បង្កើត account សម្រាប់YouTube បានដែរគឺយើងអាចចូលប្រើ YouTube ដោយប្រើ account ដោយប្រើ email ដដែល email ដែលយើងបានចុះឈ្មោះនោះហើយ Play Store App Store យើងអាចសម្រាប់អ្នកដែលប្រើ Android smartphone គឺយើងអាចប្រើ App Store នេះបានដែរដោយប្រើ Google Gmail ហ្នឹងឯងហើយនេះ contact ហ្នឹងគឺអាស័យដ្ឋានទំនាក់ទំនងលេខ email ឬក៏លេខទូរស័ព្ទមិត្តភក្តិយើងចង់ save វាទុកហើយយើងអាចចូលទៅក្នុង contact ហ្នឹងដើម្បីសរសេរបានហើយខ្ញុំចុចមើលបន្តិចទៅនេះយើងចង់កត់អ្នកណាម្នាក់ទុកនៅក្នុងហ្នឹងអានេះគ្រាន់តែសេចក្តីណែនាំគេយើងមកអញ្ចឹងនេះកន្លែងនេះអញ្ចឹងពេលណាវាចេញមកអញ្ចឹងគឺយើងចុច add contact ហ្នឹងទៅមានថាយើងដាក់ឈ្មោះយើងសរសេរឈ្មោះ A អញ្ចឹងមកហើយអ្នកនឹងមានធ្វើការណាមានទូនាទីអីគេ email អីលេខទូរស័ព្ទយ៉ាងម៉េចហើយ note តកតងនឹងម្នាក់ហ្នឹងហើយពេលដែលយើងដាក់ហើយគឺយើងចុច save មកគឺទិន្នន័យអាស័យដ្ឋានទំនាក់ទំនងរបស់អ្នកហ្នឹងត្រូវបាន save ចូលនៅក្នុង account Google របស់យើងថ្ងៃក្រោយយើងអាចមករកនៅទីនេះបានអញ្ចឹងហើយបន្តទៀតហើយលើសពីនេះទៅទៀតដែលខ្ញុំចូលចិត្តជាងគេនោះគឺ drive ហ្នឹងវាដូចជា USB ដូចជា hard drive ដើម្បីឲ្យយើងផ្ទុកទិន្នន័យបាននៅក្នុងហ្នឹងហើយពេលណាដែលយើង sign up ឬបង្កើត account នៅក្នុង Google គឺវាឲ្យយើង free អាចដាក់បានឯកសាររហូតដល់15 GB ហើយបើសិនជាយើងប្រើលើសពី15 GB យើងអាច upgrade វាដោយបង់លុយក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំមិនដែលប្រើអស់រហូតដល់លើសពី15 GB ទេហើយវាល្អអញ្ចឹងគឺយើងអាច upload file upload folder ដែលមានពីក្នុង computer របស់យើងមកទុកលើហ្នឹងអញ្ចឹងយើងទៅដល់កន្លែងណាក៏ដោយយើងឲ្យតែមានអ៊ីនធឺណិតគឺយើងអាចទាញយកទិន្នន័យឬក៏ឯកសាររបស់យើងមកប្រើបានគ្រប់កន្លែងដែលយើងទៅហើយយើងមើលបន្តទៀតយើងមាន calendar ហើយប្រហែលជាអ្នកខ្លះបានស្គាល់ Google Plus ហើយបើមិនស្គាល់ទេគឺខ្ញុំណែនាំឲ្យស្គាល់បន្តិចថា
Google Plus ហ្នឹងវាស្តៀងទៅនឹងជាមួយ Facebook ដែរគ្រាន់តែរបៀបប្រើរបស់វាគឺលេងខុសគ្នាបន្តិចហើយគឺវាជា social network ដូចគ្នាហើយយើងអាចប្រើវាដើម្បីទំនាក់ទំនងដើម្បី add friend ឬក៏បង្កើត group បង្កើតអីដូចគ្នានឹងដូចទៅនឹង Facebook ដែរហើយមួយទៀតគឺអានេះ app នេះគឺសម្រាប់បកប្រែយើងបកប្រែចង់បកប្រែពីខ្មែរទៅអង់គ្លេសពីអង់គ្លេសមកខ្មែរឬក៏ទៅភាសាផ្សេងក៏បានយើងអាច store រូបភាពនៅក្នុងនេះក៏បានដែរហើយនៅមានច្រើនទៀតបើសិនយើងចុច more គឺយើងឃើញនៅកន្លែងនេះច្រើនហើយឃើញមាន books យើងមាន document យើងអាចបង្កើត blog ហើយមាន classroom hangout នេះក៏កំពុងពេញនិយមដែរព្រោះ hangout នេះបើសិនជាប្រៀបធៀបទៅ Facebook វិញគឺជា Messenger Facebook Messenger ហើយឯនៅក្នុង Google នេះគឺគេប្រើ hangout ដើម្បីផ្ញើសារតាក់ទង chat ជាមួយគ្នាទាំង call ឬក៏ video call ជាដើមអញ្ចឹងបាទហើយនេះគឺជាការណែនាំត្រួសតាក់ទងជាមួយនឹងapplication ផ្សេងទៀតដែលមាននៅក្នុង Google ហើយដូច្នេះយើងចំណេញច្រើនណាស់នៅពេលដែលយើងគ្រាន់តែប្រើយើងបង្កើត Google account មួយដែលមាន Gmail account ហ្នឹងគឺពេលដែលយើង log in ចូលទៅគឺយើងអាចប្រើបានច្រើនយើងអាចប្រើបាន App Store យើងអាចប្រើ YouTube បង្កើត content មាន driver ដែលមាន free space ឲ្យយើងប្រើ load ដល់15 GB យើងអាចប្រើ Google Plus ជាដើមហើយបាទអរគុណហើយបើមានចម្ងល់សូម comment នៅខាងក្រោមហើយជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេច like និង subscribe ផង